ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់នារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានគាំទ្រពេញទំហឹងរឿនណាតនិងចូលរួមប្រកួតកម្មវិធី Miss International មិនមែន Miss World ដោយល្បីទេកញ្ញារឿនណាតគឺជាបវរកញ្ញាកម្ពុជាឆ្នាំ2018ដែលកន្លងមកកញ្ញាធ្លាប់បានតំណាងនារីកម្ពុជាទូទាំងប្រទេសទៅចូលរួមក្នុងកម្មវិធីប្រកួតសម្រស់ដ៏ធំប្រចាំ Miss Universe ប្រចាំឆ្នាំ2018នៅប្រទេសថៃនិងទទួលបានការគាំទ្រយ៉ាងខ្លាំងបើទោះកញ្ញាមិនបានទទួលជោគជ័យក្នុងកម្មវិធីនោះក៏ដោយកន្លងមកមានការភ្ញាក់ផ្អើលមួយបន្ទាប់ពីលើដំណឹងថាកញ្ញារឿនណាតក្រុងនឹងតំណាងឲ្យកម្ពុជាចូលរួមប្រកួតក្នុងកម្មវិធីប្រកួតសម្រស់ដ៏ធំមួយទៀតដែលបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីស្រទាប់មហាជននិងអ្នកគាំទ្ររបស់កញ្ញាផ្ទាល់មកតាមទំព័រគណនី Facebook Team Cambodia ដែលកន្លងទៅនោះបានបង្ហាញថាកញ្ញារឿនណាតពេលនេះកំពុងត្រូវបានកម្មវិធីប្រកួតសម្រស់ Miss World ស្វាគមន៍កញ្ញាចូលរួមប្រកួតបើទោះជាកញ្ញាធ្លាប់បានចូលរួមក្នុងកម្មវិធី Miss Universe ម្ដងហើយក្តីទោះជាបែបនេះក្តីនៅតែមិនទាន់មានការបញ្ជាក់ណាមួយច្បាស់លាស់នៅឡើយទេក្នុងរឿងនេះស្របពេលជាមួយនឹងដំណឹងដ៏ក្តៅនេះកំពុងត្រូវបានមហាជនចង់ដឹងនោះអ្នកយកព័ត៌មានក៏បានតាក់ទងសួររឿងនេះទៅរឿនណាតផ្ទាល់តាមរយៈឆាតកាលពីថ្ងៃទី10ខែឧសភា2019កន្លងទៅកញ្ញាបានឆ្លើយតបថាតាក់ទងនឹងរឿងនេះគឺមានអ្នកគាំទ្រជាច្រើនបានឆាតសួរមកកាន់នាងដូចគ្នាដើម្បីចង់ដឹងពីការចូលរួមប្រកួតប្រកាសមែនឬយ៉ាងណាកញ្ញារឿនណាតបានបញ្ជាក់ប្រាប់ថាកញ្ញាពិតជាមានគម្រោងនឹងចូលរួមប្រកួតកម្មវិធីលំដាប់ពិភពលោកពិតមែនដោយខាងក្រុមហ៊ុនមានបំណងចង់ឲ្យនាងចូលរួមប្រកួតម្ដងទៀតលើឆាកអន្តរជាតិប៉ុន្តែមិនទាន់ប្រកាសថានឹងចូលរួមកម្មវិធីមួយណានោះទេក្នុងចំណោមកម្មវិធី Miss World និង Miss International យ៉ាងណាមិញពេលនេះបានដឹងច្បាស់ហើយដោយតាមការឲ្យដឹងពីកញ្ញារឿនណាតនៅក្នុងបណ្ដាញសង្គម TikTok នោះអតីតបវរកញ្ញាចក្រវាលកម្ពុជាប្រចាំឆ្នាំ2018នេះថាកញ្ញានឹងចូលរួមក្នុងកម្មវិធី Miss International នៅឆ្នាំណាមួយដោយមិនមែនជាកម្មវិធី Miss World នោះទេកញ្ញាបន្ថែមទៀតថាទោះបីជាមានគម្រោងប្រកួតពិតមែនប៉ុន្តែមិនមានន័យថានឹងចូលរួមនៅឆ្នាំនេះទេដោយកញ្ញាថាអាចនឹងនៅឆ្នាំក្រោយៗទៀតព្រោះពេលនេះកញ្ញាកំពុងហ្វឹកហាត់និងពង្រឹងសមត្ថភាពខ្លួនឲ្យកាន់តែល្អប្រសើរជាងមុនថែមទៀតសិនដើម្បីប្រជែងយកជ័យជំនះជូនប្រទេសកម្ពុជាដែលនាងស្រឡាញ់ដោយមិនចង់ទៅប្រកួតដើម្បីតែមានមុខឬអមឆាកនោះឡើយបាទអស់លោកនាងកញ្ញានេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងបវរកញ្ញារឿនណាតដែលនាងធ្លាប់បានចូលរួមប្រកួតនៅក្នុងឆ្នាំ2018ម្ដងរួចមកហើយបាទហើយឥឡូវនេះនាងនឹងចូលរួមប្រកួតនៅឆ្នាំក្រោយៗបន្តទៀតបាទហើយកញ្ញាក៏មិនទាន់បានបញ្ជាក់ថានៅឆ្នាំណាដែរបាទឥឡូវនេះនាងកំពុងតែត្រៀមខ្លួននៅក្នុងការហ្វឹកហាត់ដើម្បីចូលរួមប្រកួតផងដែរបាទបាទសូមអរគុណសម្រាប់ការទស្សនារបស់ពុកម៉ែបងប្អូនបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា